បាទមានសូមបងប្អូនបាទស្វាគមន៍មកកាន់វីដេអូខ្ញុំបាទមួយសាជាតិបាទថ្ងៃនេះខ្ញុំបាទចង់បាទលើកឡើងអំពីការប្រកួតមួយដែលគួរចាប់អារម្មណ៍ណាស់នៅថ្ងៃអុំទូកបាទគឺនៅថ្ងៃទី4បាទខែវិច្ឆិកាឆ្នាំ2025ខាងមុខនេះបាទគឺជាជំនួបរវាងវ៉ាន់វឿនបាទនិងកីឡាករប្អូនបាទប្អូនរបស់អូម៉ាបាទប្អូនរបស់អូម៉ាមកពីប្រទេសបារាំងបាទកីឡាករបារាំងរូបនេះបាទជាម្ចាស់ខ្សែក្រវ៉ាត់បាទ WBC បាទនៅប្រទេសបារាំងហើយក៏ធ្លាប់មកប្រកួតនៅកម្ពុជារបស់យើង2ប្រកួតផងដែរបាទមកបញ្ជើបានប្រកួត2ប្រកួតតែម្ដងដោយលើកទី1គឺឈ្នះកាំមីហុងបាទលឿនបាទហើយប្រកួតទី2បាទគឺបានឈ្នះហាន់ពីបាទដោយពិន្ទុបាទអញ្ចឹងបងប្អូនអូម៉ានេះបាទនឹងមកប្រកួតបាទជាមួយនឹងវ៉ាន់វឿនបាទវ៉ាន់វឿនបាទនៅថ្ងៃអ៊ុំទូកបាទនៅសង្វៀន KKIF បាទដែលរៀបចំឡើងនៅមុខពុយតង់បាទនៅខាងដីរបស់ជីម៉ុងបាទអញ្ចឹងបងប្អូនបាទគិតយ៉ាងណាដែរបាទសម្រាប់គូនេះបាទតាមខ្ញុំមើលបាទវ៉ាន់វឿនសមត្ថភាពរបស់បច្ចុប្បន្នរបស់គាត់នេះក៏ល្អដែរបាទរបៀបនៃការវាយយកបន្ទុកវាយបច្ចេកទេសបាទជាពិសេសគឺការសិក្សានៅភូមិប្រកួតបាទវ៉ាន់វឿនប្រកួតចុងក្រោយនេះគឺគាត់ឈ្នះពានបាទនៅសង្វៀនបាយ័នបាទដោយចុងក្រោយគឺគាត់ឈ្នះខេមច័ន្ទបាទក្នុងវគ្គបាច់ព្រាត់បាទខ្ញុំមើលរបៀបនៃការវាយរបស់វ៉ាន់វឿនគឺល្អបាទល្អប៉ុន្តែកាយសម្បទារបស់វ៉ាន់វឿនក៏មិនសូវជាមាំប្រហែលដែរបាទមាំបាទជាពិសេសគឺជើងក្រោមរបស់គាត់បាទជើងក្រោមរបស់ជាប់បើសិនជាប៉ះអ្នកមិនធ្ងន់ទេបាទគឺគាត់អាចនឹងតស៊ូបានបាទប៉ុន្តែបើប៉ះប្អូនអូម៉ានេះអាចថាបើគាត់ធ្ងន់វ៉ាន់វឿនអាចនឹងពិបាកដែរបាទពិបាកដែរបាទប៉ុន្តែប្អូនអូម៉ានេះខ្ញុំមើលទៅគឺគីឡូរបស់គាត់វាយ57នេះគឺគាត់មិនធំប្រហែលទេបាទមិនធំប្រហែលទេបាទព្រោះថាទោះបីជាគាត់បារាំងពិតមែនប៉ុន្តែកាយសម្បទាគាត់វាយ57អត់សូវធំទេបាទអញ្ចឹងវ៉ាន់វឿនគាត់អាចវាយ57ឬក៏60ដែរបាទអញ្ចឹងគាត់ប៉ះជាមួយប្អូនអូម៉ានេះកាយសម្បទាគាត់អត់ចាញ់ប្អូនអូម៉ាទេបាទប៉ុន្តែអាចចាញ់ភាពធន់បាទភាពធន់ប៉ុន្តែខ្ញុំមើលរបៀបនៃការវាយរបស់ប្អូនអូម៉ានេះការប៉ះហាន់ពីក៏មិនប្រហែលដែរបាទគាត់កម្លាំងរបស់គេធម្មតាកីឡាករកាត់អាហ្វ្រិកបាទគឺគាត់កម្លាំងកាយសម្បទាល្អតែការមកធ្វើដំណើរមកកម្ពុជារបស់យើងការផ្លាស់ប្ដូរពេលវេលាមកក៏គេអាចនឹងសុទ្ធកម្លាំងខ្លះដែរបាទអញ្ចឹងរបៀបនៃការវាយរបស់វ៉ាន់វឿនខ្ញុំគិតថារបៀបនៃការវាយរបស់វ៉ាន់វឿនបើសិនជាគាត់ចិត្តរបស់គាត់អត់ចាញ់ចិត្តបាទអត់ចាញ់ចិត្តគាត់វាយភាពធន់របស់គាត់មានបាទគឺរបៀបនៃការវាយជាបន្ទុកបាទគឺវ៉ាន់វឿនអាចនឹងមានឱកាសឈ្នះបាទមានឱកាសឈ្នះបាទអាចនឹងមានឱកាសឈ្នះខ្ញុំអារម្មណ៍តែមួយបើសិនជាវ៉ាន់វឿនមិនរាប់បាទមិនរាប់ហើយបច្ចេកគឺចាញ់សន្លប់បាទឬក៏រាប់បើសិនជាវាយមកចប់ទឹកធម្មតាគឺថាវ៉ាន់វឿនអាចនឹងឈ្នះបន្ទុកបាទអាចឈ្នះបន្ទុកបាទទៅលើប្អូនអូម៉ានេះបាទរបៀបនៃការវាយរបស់វ៉ាន់វឿនគឺការចេញចូលរបស់គាត់ល្អបាទគាត់ឆ្មក់ល្អបាទណាគាត់គិចហើយក៏សងវិញបាទបើសិនជាការត្រៀមខ្លួនរបស់គាត់ពេលនេះគឺល្អបាទព្រោះថាពេលវេលានៃការវាយទាំងមួយខែច័ន្ទបាទដល់ឥឡូវគឺបាទរឿងច្រើនដែរបាទរឿងច្រើនដែរបាទអញ្ចឹងគឺគាត់អាចនឹងត្រៀមប្រកួតបានជាមួយនឹងប្អូនអូម៉ានេះបាទគឺអាចនឹងពេញល្អបាទពេញល្អប្អូនអូម៉ានេះគឺគាត់កាយសម្បទារបស់គាត់មាំល្អបាទកីឡាករកាត់អាហ្វ្រិកទេបើតាមបច្ចេកទេសនៃការវាយខ្ញុំឃើញថាមិនប្រហែលទេមិនប្រហែលទេតែណាមួយគឺគេហាត់គុណខ្មែរដែរបាទហាត់ជាមួយនឹងលោកគ្រូក្មេងសៀងហៃបាទគ្រូក្មេងនៅបកដូងនៅប្រទេសបារាំងបាទខ្ញុំបានធ្លាប់ទៅជួបជាមួយនឹងកីឡាករនេះផ្ទាល់បាទឃើញកីឡាករនេះហាត់ផ្ទាល់បាទអញ្ចឹងខ្ញុំគិតថាកីឡាកររូបនេះអាចនឹងធ្វើបានល្អសម្រាប់ការជួបជាមួយនឹងវ៉ាន់វឿនដោយសារតែគាត់សិក្សាពីក្បាច់គុណខ្មែរយើងបានបាទប៉ុន្តែបើថាឲ្យគិតថាណាឈ្នះខ្ញុំឲ្យភាគរយទៅលើវ៉ាន់វឿននឹងច្រើនជាងបន្តិចបាទច្រើនជាងបន្តិចបាទអញ្ចឹងបងប្អូនបាទរងចាំមើលទាំងអស់គ្នាបាទតើគូនេះបាទណាឈ្នះណាចាញ់